ទេទៅលោកគ្រូលោកគ្រូថាដាក់មកកំប៉ុងទៀតបាត់ហ៎ដល់ពេលដាក់មកកំប៉ុងទៀតវាបាត់ដោយលោកគ្រូថាមែន។ ចង់សួរអូនតិចយកបញ្ជាក់ឡើងវិញពីដើមដំបូងពីរោគសញ្ញាធ្វើទុកណាដែលកើតជំងឺអកួតដែលទេទៅខ្ញុំតាក់ទងពីទិញអសុនមិនដែរមុនហ្នឹងវាធ្វើទុកមិនដែររោគសញ្ញាសំខាន់ខ្លាំងខ្លាំងខ្លាំងមែនតើអូនចង់ជួយចែកដែរបងប្អូនបានតិច បាទ។ វាមុខសញ្ញាដែលខ្លាំងវាដំបងឡើយយើងចុកចុកឲ្យវាណែនទ្រុងមកជាហៀង ចុងដង្ហើមខាងណាណាខាងស្ដាំទៅក្រុមដោះបាទ។ ក្រុមដោះវាចុកឲ្យណែនទ្រុងមកជាហៀងថប់ទៅហើមហើយអញ្ចឹងទៅវាធ្វើអត់កើតទេ ឬថាដល់សន្លប់ទៀតពេក បាទដល់ត្រឡប់ហើយ សន្លប់ យើងទៅអានេះវាជំងឺវាដូចមួយជា បាទថ្ងៃណាឈឺឈឺ បាទថ្ងៃណាវាឈឺវាចង់ឈឺវាឈឺទៅថ្ងៃណាវាមិនឈឺយើងដល់ធ្វើការមកសេរីដល់ពេលអេវាមិនដឹងជារកអីបាត់ក៏ទៅពេទ្យធ្វើអីក៏មិនកើតទៅពេទ្យអញ្ចឹងទៅពេទ្យគេថា មានតែកាត់ គ្រោះ ចោល បាទគ្រោះហើយគ្រោះក្នុងប្រមាថហើយសួរគេថាជួយអាហ្នឹងយើងអាចមានថ្នាំលេបប្របាត់អីកើតទេគេថាគេមានលេបថ្នាំគេបែររយៈពេលមួយខែអត់អត់ធូរស្បើយទេ អត់ខំថយបាទ បាទអត់ធូរស្បើយក៏ទៅគ្រោះគេម្ដងទៀតគេថាគ្រាន់តែកាត់ចោលបាទតើកាត់ចោលបាទឌិចចូលឌិចគិតថាបើលុយក៏គ្មានហើយកាត់ប្រមាថទៀតស៊ីអីក៏មិនកើតអញ្ចឹងក៏ដើមកាន់ទូរស័ព្ទឌិចមើលវា ចុចមើល បាទចុចមើលវាចុះឡើងចុះឡើងអូចុះអូឡើងទៅមកជួបនឹង បាទ ទៀលដបងយៈហ្នឹងគាត់កំពុងតែ live តាមទូរស័ព្ទអញ្ចឹងណា ពងយើងគួងប្រោ បាទនិយាយរឿងគ្រោះ ចំប្រោ តែដល់ពេលគាត់និយាយហ្នឹងគ្រោះក្នុងតម្រងនោមទេគាត់អត់និយាយគ្រោះក្នុងថង់ទឹកប្រមាត់ហ្នឹងទេ បាទបាទ បាទហើយក៏ចាប់លេខគាត់បានទៅក៏ទេសួរគាត់គាត់ថាចូលលោកគ្រូដែលឆ្នាំហ្នឹងតើលំលាយបានតែគ្រោះក្នុងតម្រងនោមឬក៏ដល់ក្នុងទឹកប្រមាត់លំលាយបានដែរគាត់ថាបានអញ្ចឹងខ្ញុំក៏សាកទិញមកដបមើលទេមកកំប៉ុងសាកទិញមកកំប៉ុងលោកគ្រូឲ្យហូបហ្នឹងមួយថ្ងៃម្ដងម្ដងពីរគ្រាប់តែខ្ញុំ តែយើង ឆ្នៃ ចុកបាទតែយើងចុក បាទ ពេក ខ្ញុំលេបមុនដំបូងពីរគ្រាប់ដូចគាត់ថាពីរថ្ងៃក្រោយខ្ញុំលេបតែមួយគ្រាប់មួយគ្រាប់រហូតឆ្នៃណាចាំថាឆ្នៃណាបាទព្រោះខ្លាចអស់លុយ ព្រោះហូបម្ដងពីគាត់វាឆាប់អស់ បាទឆាប់អស់ដល់ពេលខ្ញុំលេបអស់មកកំប៉ុងអញ្ចឹងទៅយើងទៅអូសមើលរឿងថយបន្តិច តែលេខឈឺរោគណាលេខឈឺមែនទេ បាទលេខឈឺលេខឈឺ បាទ បាទដល់ពេលអញ្ចឹងទៅលោកគ្រូថាបើថយទេទេទៅលោកគ្រូលោកគ្រូថាដាក់មកកំប៉ុងទៀតបាត់ហ៎ដល់ពេលដាក់មកកំប៉ុងទៀតវាបាត់ដោយលោកគ្រូថាមែន សំខាន់នោមមកគាត់និយាយមែនដល់នោមដល់ដបទៅសុទ្ធលខាប់ណា បាទបាទនិយាយលោកគ្រូថាឲ្យនំដាក់កថោខ្ញុំអត់នំដាក់កថោទេខ្ញុំនំដាក់ អ ដប ត់មានដាក់ដបដល់យើងឆ្លាតបាទយើងស្រួលដាក់ប៉ៅស្រួលតាមមើលវា វាស្រួលមើលចេះបាទដាក់កថោវាអាកថោតបសដែរ ហ្នឹងហើយ វានោមនេះច្រើនវាធំនោមនេះច្រើន បាទដល់ពេលយើងដាក់ដបយើងមើលទៅមើលមើលទឹកយើងអញ្ចឹងមកវាវាមានអាខាប់មកកណាត់ បាទ ថ្លាមកកណាត់ដូចអាយើងទឹកបាយដែលយើងជាប់រួចទុកឲ្យរងណា បាទបាទ បាទបាទដល់ពេលនេះពីកំប៉ុងហ្នឹងទៅទៅថតមើលទៀតអូមើលទៀតក៏អស់ លែងមាន បាទលែងមាន រហូតដល់ថ្ងៃនេះរយៈពេលប៉ុន្មានហើយតាមដល់នេះរយៈពេលប៉ុន្មាននេះគិត ចូល2ឆ្នាំ បាទ បាទជិត2ឆ្នាំបើខ្វះមួយខែពីរខែទេមើល ដែរលើធ្វើការអញតាមខ្ញុំដឹងលេខបើកអត្រៈបើកអីចូលចំការចូលស្រែមកតំហឹងមឹងនិយាយទៅអ្នកចំការស្រុកនេះស្គាល់សារដៃជឿខ្លាំងដែលដែលមានពេលណាមួយវាធ្វើទុកជួយចាប់អីចឹងអត់អត់សម នេះជាសម្ដីពិតរបស់បងប្រុសដែលគាត់មានបញ្ហាគ្រោះពេញសួរបងមួយគ្រោះទំហំប្រហែលលីបង 12លី 12លីពុកម៉ែបងប្អូនគាត់មានគ្រោះ12លីហើយគាត់ហូបអស់ ពីរកំប៉ុង អស់សតរបស់លោកគ្រូអស់តែ2កំប៉ុងហើយតែអេកូមើលមួយសារទៀតអស់លីអញ្ចឹងខ្ញុំបញ្ជាក់មួយទៀតថាសម្រាប់គ្រោះរបស់លោកគ្រូអឺសម្រាប់ឱសថរបស់លោកគ្រូមិនមែនរំលាយតែដុំគ្រោះក្នុងតំងនោមទេដុំគ្រោះក្នុងថង់ទឹកប្រមាណគឺវាអាចទៅរំលាយបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាគ្រោះមិនថាគ្រោះក្នុងប្រមាត់ឬក៏គ្រោះក្នុងតម្រងនោមនេះអាចសាកល្បងប្រើប្រាស់បាន ចាំជីអស់ជ្រូកអស់ថតអីកូផ្ញើអីកូទៅឲ្យមើលហើយខ្ញុំក៏មកទៅថតអីកូដំបងវាមាន4គ្រាប់មាន16លីហើយ15លី10អើយ4អញ្ចឹងដល់ពេលហើយទៅថតលើកទី2វាស្រកនៅសល់ដូចថា14នេះនៅសល់8លីកាលខ្ញុំថត4គ្រាប់ប៉ុន្តែវាដូចថាវាលាយទុនទុនពេលណាវាក្បាលហឹងវាថាខ្ជិលលាយធ្លាក់មកហ្មងគ្រូគ្រូខ្ញុំមករៀងវាអញ្ចឹង កាលខ្ញុំថត4គ្រាប់ប៉ុន្តែវាដូចថាវាលាយទុនទុនពេលណាវាក្បាលហឹងវាថាខ្ជិលលាយធ្លាក់មកហ្មង លោកគ្រូអឺដាក់ថ្នាំខ្ញុំពីរកំប៉ុងទៀតមកលោកគ្រូជួអរកូនដែរមែន ចាចាលោកគ្រូទីតាំងដែរលេងដែរហើយចាំបន្តិចទៀតខ្ញុំបាញ់ QR code ដែរខ្ញុំបាញ់ឲ្យបងខ្ញុំវាបាញ់ឲ្យខ្ញុំគ្មានកង់ទេឲ្យបងបាញ់ឲ្យតម្លៃដែរមែនលោកគ្រូចាលេបអាមកទៅដបងគាត់នៅតែពិបាកបត់ជើងតូចដល់ពេលគាត់លេបអស់ជាមួយកំប៉ុងទៅឥឡូវមានកម្លាំងមានអីធ្វើការមានកម្លាំងធ្វើសធរដងសធរអីសូត្រមន្តឲ្យគេវិញឥឡូវ ទៅទុកខ្លាំងណាស់លោកគ្រូអើយនោមមិនចេញយប់យប់មិនបានដេកទេបាច់ដៃបាច់ជើងនៅស្អស់តកអងដល់ពេលលេបអស់ជាមួយកំប៉ុងទៅឥឡូវបាយក៏បានហើយគាត់មានកម្លាំងធ្វើការវិញចង់មិញទៅទៅតែកំពុងធ្វើសធរដងទៅសូត្រមន្តឲ្យគេហើយជួអរគុណខ្ញុំបាញ់ទៅលោកគ្រូហើយផ្ញើទីតាំងតែលេងតែហ្នឹងទៅ អូបានជាហ្នឹងក៏សប្បាយចិត្តដែរគ្រូយើងចិត្តតែហូបហាហែទៅចាំមើលពីរកំប៉ុងមួយទៀតចាំទៅអេកូម្ដងទៀតទៅគ្រូគ្រូនោះសប្បាយចិត្តគ្រូអើយបានជាគ្រូហ្នឹងថ្នាំរបស់គ្រូវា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 ទៅកំតិចវាទៅកំតិចបំបែកអាដុំដុំហ្មងវាបំបែកតិចអស់ហ្មងអញ្ចឹងវាល្អគ្រូបើសិនតែវាបើសិនតែវាអត់ត្រូវវិញវាដូចអាថ្នាំមកពីគេនោះគ្រូកាលខ្ញុំទៅយកនៅវៀតណាមនោះអូមកក្នុងកន្លះខែយើងទៅយកម្ដងគ្រូយកម្ដង100ដុល្លារ សា100ដុល្លារ30ម៉ឺនជាងអីចឹងទៅយើងគិតថា100 100ទៅឲ្យយកមកលេបទៅវាវាគ្រាន់តែបានមកទប់គ្រូឲ្យឲ្យវាវាវាអាលាយឬមួយក៏វាបំបែកអាគ្រាប់ហ្នឹងវាអត់មានទេវាបានមកត្រឹមអញ្ចឹងអញ្ចឹងបើសិនតែយើងលេបមួយឆ្នាំនៅតែអញ្ចឹងដដែលវា វាខាតទាំងពេលវេលាវាខាតទាំងលុយយើងផងគ្រូវាអត់ដឹងអីណាយណីដល់អញ្ចឹងហើយដល់បានសាកល្បងឆ្នាំគ្រូទៅខ្ញុំថ្ងៃនោះខ្ញុំអង្គុយមើលប្រហែលជាថ្ងៃសៀលម៉ោង3អង្គុយមើលទៅឃើញអ៊ំរឿងចំណាស់ម្នាក់ហ្នឹងគាត់ គាត់ថាកាលគាត់ហ្នឹងដូចជា13លី13លីហ្នឹងគាត់ហូបពីកំប៉ុងដែរគាត់ហូបពីកំប៉ុងគាត់ទៅអេកូមើលថាអឺប៉ែតគ្រូប៉ែតថាអត់មានទៀតទេអត់មានទៀតទេអាលេបាត់អស់ហើយដល់ខ្ញុំឃើញអញ្ចឹងខ្ញុំគាត់ខ្ញុំមកពីធ្វើការហ្នឹងខ្ញុំភាសាគាត់សាកមើលថាសាកមើលមកកំប៉ុងសាកមើលឬមួយពីរកំប៉ុងអីទៅថាមកកំប៉ុងវាវាអាចជាវាបានផលទាំងតិចដែរនេះមិនអញ្ចឹងឯគ្រូអញ្ចឹងសាកមើលពីរកំប៉ុងមើលហើយអស់ពីរកំប៉ុងហ្នឹងចាំទៅអេកូមកសាមើលវាមិនលទ្ធផលចេញយ៉ាងម៉េចចាំយើងបន្តទៅទៀតដល់ ពីម្សិលមិញហ្នឹងបងខ្ញុំមកពីធ្វើការវិញមកហ្នឹងគេទៅអេកូមើលហ្នឹងគេថានៅសល់តែនៅសល់តែ7លីអញ្ចឹងក៏សប្បាយចិត្តគ្រូហើយកុំអីហ្នឹងមិនដឹងជាអូរាវអារឿងរាវឆ្នាំនេះគ្រូងាយទេបើមិនត្រូវអស់ទៅលុយអស់ខាតតែពេលវេលាហ្នឹងហើយគ្រូ